បាទប្រិមិត្តនេះគឺជាការប្រកួត3ទល់1បាទពេជ្រសម្បត្តិម្នាក់ឯងបាទដៃគូគាត់3នាក់ដោយបងប្អូនបានឃើញហីបាទឥឡូវនេះបាទការប្រកួតកំពុងតែផ្ដល់លក្ខន្តិកៈជូនកីឡាករទាំងពីរបាទសម្បត្តិអាចរត់រួចអត់បងប្អូន 3នាទី បាទ គឺមាន នេះបាទលក្ខខណ្ឌ កាត់តម្លៃ បាទរបស់លោកគ្រូ ណា បាទខឹមសុជាតិ បាទច្បាប់ម៉ាស់វាយតែបើសិនជាលើកទី2 បាទចាំមើលការចាប់ឆ្នោតបាទតើអ្នកណាត្រូវជួបជុំមួយ មានជាលើកទី2គឺយើងប្រើកាតក្រហមនេះតែម្ដង បាទសម្រាប់ពេជ្រសម្បត្តិនេះវាយបែបម៉ាស់ហ្វៃនេះគឺមិនដែលស្គាល់ពាក្យថាចាញ់ទេបាទជាង10 បាទ ប្រកួ ចឹងបញ្ តរបស់គាត់ ជាក់ជូនទៅដល់សម្រាប់កីឡាករទាំង3ក៏ដូចជាបងប្អូនរបស់យើងលោកអញ្ញាកដាលហូតកាត់លឿងកាត់តម្លៃខ្លួន25% បាទនេះ កាតក្រហម បាទលេងថត គឺ ក្តៅ 100%ដេញចុះពីកម្មវិធីមិនបានតម្លៃខ្លួនទេអរគុណចឹងឥឡូវនេះខ្ញុំបាទសូមប្រកល់ជូនបាទស្រោមសម្បត្តិ3សន្លឹកជូនដល់លោកអញ្ញាកដាលបាទឲ្យអ្នកទាំង3ចាំបាទលោកគ្រូបាទសាប់សិនបាទ នេះសាប់មិនបាទ អូហេតមិន ដាក់ឲ្យចូលគ្នាសិន បាទត្រឡប់សិនបាទតោះអ្នកណាចាប់មុន បាទ បាទ ចាប់ ឥឡូវ អត់ដឹង អ្នក អត់ដឹងក្នុង ចាប់ នោះមានដឹងលេខ1លេខ2លេខ3ទេ បាទ ឥឡូវចាំលោកគ្រូបាទគឺឲ្យចំ មុន កាមេរ៉ា គេ នៅខាងមុខបាទសូមកីឡាករ បាទ តម្រង់ជួរខាងនេះ បាទគួរបញ្ជាក់ថាការប្រកួតនេះគឺ បាទតម្រង់ជួរ បាទកីឡាករ លេខ ខាង 1លេខ 3 2លេខ គឺ 3 ម្នាក់ ណា 3នាទីប៉ុន្តែឧទាហរណ៍ថាបើអ្នកទី1បាទសន្លប់នៅនាទីទី1អញ្ចឹងអ្នកទី2មិនបាច់ចាំចោលចប់ដល់ចប់នាទីទី3ទេបាទគឺ បង្ ចូលបាន ហាញនៅ ព្រាមតែម្ដង ស្រោមសម្បត្តិទាំងអស់គ្នា បានលឹម អត់មើល បានលេខ លេខ ប៉ុន្មាន បាទអ្នកណាលេខ1 ខ្ញុំអ៊ុតដែរហ្នឹងមើល បាទ បាទ លេខ3សំអនលេខ2រដ្ឋាលេខ1មិនបាច់មើលខាងខាងទេបានលីម លេខ1លេខ2 លេខ3អេប៉ិនចាប់ម្លេះបាទ អីក៏ម្លេះ បាទអញ្ចឹងបានលឹមលេខ1អែមរដ្ឋាលេខ2 បាទអញ្ចឹងយើងចាំមើលការប្រកួត លេខ របស់ 3 បង បាទ បាទ បាទប្រិមិត្តនេះគឺកាដូបាទសម្រាប់ពេជ្រសម្បត្តិអត់ដឹងថាជាអ្វីទេបាទយើងចាំមើលទាំងអស់គ្នា បាទតើជាអ្វី បាទអត់មើលទាំងអស់គ្នាបងប្អូនបាទលោកគ្រូខឹមទៅជាតិកំពុងតែអត់មើល នេះណែ បាទ កងមាសដែលពេជ្រ កងមាស ត្រៀមនឹងទទួលអបអរសាទរទាំងអស់គ្នាមួយ បាទបញ្ជាក់ជូនដល់បងប្អូនរបស់យើងបន្តិចបាទនេះគឺគ្រាន់តែជាកង់មាសបាទគេហៅកង់ពណ៌មាសដែលពេជ្រសម្បត្តិបើស្នាជាផ្ដួលគូប្រកួតឲ្យសន្លប់បានគាត់មានសិទ្ធិពាក់កង់នេះឡើងប្រកួតបាទលើកក្រោយណាបាទក៏ប៉ុន្តែយើងមាននៅពានរង្វាន់កង់មាសមួយទៀតប្រសិនបើបាទគេហៅពានកណ្ដាប់ដៃមាសគុណប៉ែរបស់យើងនោះគឺជូនទៅដល់អ្នកដែល 1ទល់3 តាប្រិមិត្តឥឡូវនេះដល់ហើយបាទ3ទល់1អ្នកមុនគេគឺបានលីមបាទ3នាទីបាទឆ្វេងម៉ាត់ស្ដាំពីបាទបុនសិតសងស្ដាំមកវិញពីបានលីមបាទបានលីមអាចចាត់ទុកថាជាកីឡាករលំដាប់ម្នាក់នៅក្នុងប្រភេទទាំងនេះប៉ុន្តែមកវាយអំបោះឆៅនេះចាំមើលមើលបាទមកជើងស្ដាំពីបានលីមដើរចូលពីពេជ្រសម្បត្តិពេជ្រសម្បត្តិឆ្វេងស្ដាំពីបានលីមម៉ាត់អត់ត្រូវទេបាទស្ដាំម្ដាយចូលពេញពីពេជ្រសម្បត្តិបាទដំរីថ្វៃផ្កាឆ្វេងស្ដាំចូលពេញវិញឆ្វេងស្ដាំពីបានលីមចូលម្ដាយឆ្វេងស្ដាំឆ្វេងស្ដាំលើក្រោមឆ្វេងស្ដាំលើក្រោមបានលីមសាប់ហើយបានលីមសាប់ហើយបានលីមសាប់យកសាប់យកឆ្វេងស្ដាំមួយពីរលើក្រោមអើយអើយដៃបានលីមលោម្ល៉េះនេះបានលីមបាទសម្បត្តិសងមកវិញមួយពីរលើក្រោមឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំអាចទៅបែកបានអត់បានលីមបានលីមបានលីមមកហើយបានលីមណែកែងសម្បត្តិបាទកែងបានលីមកែងបានលីមបាទបានលីមកែងបានលីមឆ្វេងស្ដាំលើក្រោមបាទឆ្វេងស្ដាំ អូយអូយណែបាទចូលដៃអត់ទៅទេបាទស្ដាំពីពេជ្រសម្បត្តិជង្គង់បោះឲ្យបានលឹមជង្គង់បានលឹមជង្គង់ពេជ្រសម្បត្តិអូយសម្បត្តិចូលដៃច្រើនណាស់អត់អីបាទត្រឹមមកទាញបាទសំអននៅនឹងរដ្ឋានោះកំពុងចាក់ទឹកបាទចាក់ទឹកពីរអ្នកខាងក្រោយនោះក៏ដៃសម្បើមដែរបាទបាទសំអននោះធ្លាប់វាយបោះឆៅដែរណែឆ្វេងស្ដាំឆ្វេងស្ដាំមកវិញបាទពីសម្បត្តិ ស្បាត់ដើរចូលស្ដាំសងបានលឹមស្ដាំបានលឹមស្ដាំបានលឹមស្ដាំឆ្វេងចូលពេញមួយទៅមួយមកបាទចូលដៃស្បាត់វិញទាញកែងរបស់ស្បាត់បាទចូលចាប់អូយស្បាត់ម៉ាត់ម្ដាយស្ដាំពីស្បាត់ជង្គង់បានលឹមឆ្វេងស្ដាំឆ្វេងស្ដាំស្បាត់នេះរឹងមែនបងប្អូនរឹងណាស់បានលឹមមិនកុំធម្មតាល្អមើលមែនទែនស្បាត់ទៅហើយទៅហើយបាទស្បាត់ស្បាត់ដើរចូលស្ដាំពីស្បាត់ស្ដាំសងបានលឹមស្ដាំបានលឹមឆ្វេងស្ដាំឆ្វេងស្ដាំលើក្រោមកែងពីស្បាត់បាត់អីស្ដាំពីបានលឹមអូយណែទៅហើយ ទៅអើយបាទណែមកឆាកន្លែងខ្លួនអត់ត្រូវកែងបោះស្បាត់ដួលបាត់ហើយបាទអញ្ញាកដាចូលគាត់បាទពោមុខឲ្យបានលឹមស្បាត់ដើរចូលកែងពីស្បាត់អត់ត្រូវចាប់ជាប់ពីបានលឹមចាប់ជាប់ស្ដាំស្ដាំសងមកវិញកែងពីស្បាត់រុញចោលពីស្បាត់អាយយទប់ជាប់ឬមិនជាប់បានសល់មួយនាទីទៀតបាទសម្រាប់បានលឹមបាទព្រោះ3នាទីបាទឥឡូវនេះបាន2នាទីហើយស្ដាំ ដើរចូលពីសម្បត្តិកែងពីសម្បត្តិដើរចូលបាទនេះក្បីព្រៃនេះហើយក្បីព្រៃពីសម្បត្តិបាទដួលទៀតឲ្យបានលឹមបែកចុងចិញ្ចើមខាងស្ដាំបាទរាប់បានលឹមមួយសិនបាទសល់30វិចុងក្រោយបាទ25វិទៀតសម្បត្តិដើរចូលដើរចូលពីសម្បត្តិដើរចូលស្ដាំបាទដើរចូលកែងពីបាទសម្បត្តិកែងពីសម្បត្តិទៀតកែងពីសម្បត្តិទៀតឆ្វេងស្ដាំឆ្វេងស្ដាំសងកែងសម្បត្តិដួលខ្ពកបាទឲ្យបានលឹមអញ្ញាកដាប្រឈប់មួយបាទប្រឈប់មួយហើយបាទអញ្ចឹងអ្នកបន្ទាប់អាចចូលបានបាទបាទចិត្តចប់ទឹកអីបាទសម្រាប់បាទបានលឹមខ្វះ7វិទៀតបាទអ្នកបន្តគឺរដ្ឋាទៅហើយទៅហើយ3-1បាទបានលីមិញប៊ីផុតទឹកអីបាទឆ្វេងស្ដាំកែងពីបាទសម្បត្តិឆ្វេងស្ដាំពីរដ្ឋាកែងពីរដ្ឋាវិញស្ដាំស្ដាំចូលពេញពីបាទសម្បត្តិសម្បត្តិដើរចូលដំរីថ្វាយផ្កាពីសម្បត្តិឆ្វេងមកវិញពីបាទរដ្ឋាឆ្វេងស្ដាំអូយនេះកាប់ជើងក្រោមពីបាទរដ្ឋាស្ដាំពីរដ្ឋាឆ្វេងស្ដាំពីរដ្ឋាចូលដែរហ្នឹងសម្បត្តិណាពេញពេញមុខដែរតែគាត់រឹងបាទកែងឆ្វេងពីរដ្ឋាកែងស្ដាំពីសម្បត្តិបាទសម្បត្តិប្រាប់អេដមីនថាគាត់ធ្លាប់វាយរដ្ឋារាប់បាទស្លាប់ទឹកទី2ម្ដងហើយស្ដាំអត់ដល់នំរៃថ្វាយផ្កាចូលបាទអត់ចូលទេឆ្វេងមកវិញពីរដ្ឋាស្ដាំពីរដ្ឋាកែងពីរដ្ឋាចូលដៃសម្បត្តិណែនស្ដាំពីរដ្ឋសម្បត្តិកែងសម្បត្តិទៀតចូលចាប់ចាប់ជាប់បាទខ្ញុំគិតថាបើសិនជាបានលឹមជាអ្នកទី3សម្បត្តិអាចធ្ងន់បាទដួលបាត់ហើយងើបដីរួចបាត់ហើយរដ្ឋារាប់រដ្ឋាបាត់ហើយបាទចប់បាត់ហើយចប់សពគ្រប់បាទងើបមកវិញរដ្ឋាបាទអញ្ញាកដាលប្រឈប់មួយបាទដួលអស់2នាក់ហើយដួលអស់2នាក់ហើយបាទនៅសល់ម្នាក់ទៀតសានសំអុនបាទចាំមើលសានសំអុនអាចទប់ជាប់អត់បាទស្ដាំពីសំអុនបាទសម្បត្តិបើសិនជាអាចហូបបានគឺបាន1000ពីលើតម្លៃខ្លួនណាបាទចូលពេញពេញពីដៃពីសំអុនពេញពីសំអុនសងវិញពីសម្បត្តិសម្បត្តិម៉ាត់ស្ដាំរុញចោលពីសម្បត្តិដំរីថ្វាយផ្កាពីសម្បត្តិអូយអស់តោះបាទដើរចូលស្ដាំពីសំអុនបាទស្ដាំពីសំអុនទៀតស្ដាំដំរីថ្វាយផ្កាឆ្វេងស្ដាំពីរដ្ឋបាទពីសម្បត្តិអធិស្ឋានស្ដាំពីសំអុនអត់ត្រូវឆក់ឆ្វេងពីសម្បត្តិស្ដាំចូលពេញស្ដាំទៅស្ដាំមកបាទអូយចូលម្ដាយពេញពីរដៃណែចូលណែនណែនណាចូលណែនណែនណាចូលណែនម្ដាយប៉ះពុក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 អូយស្លាប់ឈរបាទទៅទាំង3ទៅទាំង3អត់នៅទេអត់នៅទេបងប្អូនបាទសម្បត្តិបាទនេះសំអុនងើបមកវាយបានទៀតបាទចូលពេញពេញមុខមកតែមិនអីបាទសម្បត្តិឲ្យសម្បត្តិអីរឹងយ៉ាងនេះបាទកែងសំអុនអត់ត្រូវសម្បត្តិដើរចូលដើរចូលពីសម្បត្តិដើរចូលស្ដាំពីសម្បត្តិស្ដាំពីសម្បត្តិអូកែងស្ដាំពីសម្បត្តិឆក់ឆ្វេងឆ្វេងស្ដាំពីសម្បត្តិដំរីថ្វាយផ្ការុញចោលសម្បត្តិដើរចូលម៉ាត់ម្ដាយស្ដាំពីបាទសំអុនស្ដាំពីសំអុនចូលពេញពេញមុខបាទសម្បត្តិមិនអីរឹងរឹងយ៉ាងនេះសម្បត្តិស្ដាំពីសម្បត្តិស្ដាំពីសម្បត្តិទៀតឆក់ឆ្វេងឆ្វេងចូលម្ដាយសំអុនពីរដៃសំអុនណែននេះបីដៃសំអុនចូលពេញពេញអូយសម្បត្តិអូយតាន់ម៉េះតាន់ជាងសំងខេស៊ីមិនទៀតស្ដាំចូលពេញទៀតអើយសម្បត្តិចូលណែនណាដើរចូលដើរចូលស្ដាំពីសម្បត្តិបាទអស់តោះនេះហើយបាទចិត្ត 20k អ្នកមើលលើ Page Town 19k.4 ណែដំរីថ្វាយផ្កាម៉ាត់ម្ដាយស្ដាំពីបាទសំអុនស្ដាំបាទសានសំអុនតមកគាត់បាទ3នាទីចុងក្រោយសម្បត្តិអាចធ្វើបានអត់ស្ដាំពីសំអុនឆក់ឆ្វេងបាទស្ដាំចូលពេញពីសំអុនស្ដាំពីសំអុនទៀតបាទអាមេអាមេអាមេស្ដាំពីសំអុនទៀតអូយណែបាទឆក់ឆ្វេងឆ្វេងស្ដាំពីសម្បត្តិឆ្វេងស្ដាំពីសម្បត្តិបាទឆក់ឆ្វេងឆ្វេងស្ដាំពីសំអុនចូលចាប់បាទអាចស្លាប់ឬអត់បាទសល់2នាទីជាងទៀតបាទរៀងអស់កម្លាំងដែរបាទសម្បត្តិចូលច្រើនណាស់បាទសំអុនម៉ាត់ពេញពេញកណ្ដាលមុខ បាទបើផ្ដួលឲ្យសន្លប់បានបាន1000ពីលើឡៃខ្លួនសម្បត្តិប៉ុន្តែគិតមកដល់ពេលនេះគឺសម្បត្តិកក់400ហើយបាទព្រោះផ្ដួលបានលីមសន្លប់បាន200បាទហើយនឹងផ្ដួលបាទរដ្ឋា200ទៀតបាទនេះចូលដៃសម្បត្តិទៀតហើយស្ដាំស្ដាំស្ដាំទៅស្ដាំមករុញចោលពីសម្បត្តិស្ដាំពីសម្អនអូយចូលពេញឆក់ឆ្វេងពីសម្បត្តិ អាយយបាទពេលនេះចិត្តអស់មកហើយសម្បត្តិ បាទ2នាទីចុងក្រោយសម្បត្តិអាចធ្វើបានអត់ទាត់ក្រោមពីសម្អនស្ដាំពីសម្អននំរៃថ្វាយផ្កាពីសម្បត្តិ សម្អនពុតជាស៊ូ អូយ ពុតជាស៊ូ សាហាវមែនទែនគូនេះបាទម៉ាត់ម្ដាយស្ដាប់បែកទឹកខ្ចាយដែរសម្អនវាយល្អសម្អនវាយចូលពេញប៉ុន្តែសម្បត្តិអត់ទៅណាបាទបដូរទៀតហើយប្រាវទៀតហើយស្ដាំពីសម្អនវិញស្ដាំពីសម្បត្តិចាប់សវេសបាអូយបាទអ្នកទស្សនា 20k ហើយបាទស្មើនឹង20000នាក់ ទៅទៀតហើយសម្បត្តិ បាទ1នាទី20វិចុងក្រោយស្ដាំពីសម្អនបាទសម្បត្តិចង់អស់ដែរកែងសម្អន កណ្ដាប់ដៃអូយយចាប់ប្រវែកចេញ ជង្គង់បោះស្ដាំចូលពេញបាទពីសម្អនបាទស្ដាំពីសម្អនដែរបាទសម្អនធ្លាប់វាយនៅបាទសង្វៀនថោនដែរណាបងប្អូនណាវាយបោះឆៅដែរបាទកាលនោះដូចជាគាត់ផ្ដួលមនភិរមមកដៃស្ដាំចូលពេញពីសម្អនទៀត បាទកណ្ដាប់ដៃសជ័យទៅមកចូលដូចគ្នា បាទឆក់ឆ្វេងស្ដាំចូលពេញពីសម្អនទៀតហើយ អាយយ បាទ40វិចុងក្រោយ តើ ទាត់ស្ដាំពីសម្អន បាទសម្បត្តិ ស្ដាំបាទពីសម្អន របស់សម្អន កែងពីសម្បត្តិមកជើងស្ដាំពីសម្អន បាទ ស្ដាំពីសម្អនទៀត កណ្ដាប់ដៃរបស់សម្អន បាទ35វិចុងក្រោយ ហើយមកវិញហើយសម្បត្តិនៅតែដើរចូលសម្បត្តិនៅតែដើរ បាទឆក់ឆ្វេងពីសម្បត្តិស្ដាំពីសម្អន ដៃ ស្ដាំពីសម្អនស្ដាំកែង សម្អននៅតែញាក់ អូបាទមនឹកស្មានថាសម្អនធ្វើបានល្អយ៉ាងនេះ best ហ្មងបាទ សងមកវិញដល់ បាទបើគិតបន្ទុបាទបើកុំរាប់គឺសម្អនធ្វើបានល្អជាងពួកគាត់បីចូលសម្បត្តិច្រើនណាស់សម្បត្តិអត់អី កណ្ដាប់ដៃសជ័យ អើណែទាត់ស្ដាំពីសម្បត្តិទាត់ហើយក៏ឆក់ឆក់ឆក់ទៅរួចឬមិនរួចអត់រួចដុំរៃថ្វាយផ្កាស្ដាំម៉ាត់ម្ដាយស្ដាំវិញពីសម្អន អាយ៉ា ស្ដាំពីសម្អន បាទសម្ បាទសម្បត្តិគាត់ចង់អស់ដែរចូលច្រើនណាស់ចប់ទឹកល្មមអូយ Unbelievable amazing fight អូយល្អមែនទែន ជាផ្លូវការដោយយោងទៅលើច្បាប់នៃការប្រកួត9 បាទប្រិមិត្ត មួយទឹក នេះបាទលទ្ធផល សម្បត្តិផ្ដួលគូប្រកួត បានត្រឹមតែ2រូបតែប៉ុណ្ណោះ បាទសម្បត្តិផ្ដួលបាន2នាក់ ស្មើគ្នា បាទអញ្ចឹងលទ្ធផលស្មើ